តាមនុស្សក្នុងវត្តនេះបើសិនជាមួយថ្ងៃមានមនុស្ស 20,000 នាក់សម្រាមចូល8តោនក្នុងមួយថ្ងៃហើយដូចជាម្សិលមិញនេះឡើងដល់ជាង 16,000 ត្រឹមម៉ោង 5 ហើយរហូតដល់យប់ 20,000 ជាងទៀតនេះគឺសម្រាមអត់តិចតោនទេអត់តិចតោនទេអញ្ចឹងលៃយ៉ាងម៉េចសូមឲ្យយើងជួយរក្សាបរិស្ថានសម្រាមនឹងឲ្យមែនតើនេះខែប្រាំងផងណាបើសិនជាខែវស្សាទុកតាមយប់ទៅទៅអសមិញជាង 160,000 ក្នុងត្រឹមម៉ោង 5 ហ្នឹងគឺជួបសឹងទាំងអស់គ្នាលួនថាវិការតាមស្មារតីទទួលបានមកគឺ100លានគុតអញ្ចឹង100លានគុតនេះលើសតិចតួចគឺអត់បានយកថាវិការនឹងទៅចំណាយអ្វីផ្សេងទេគឺថាវិការនឹងត្រៀមចំណាយលើការបង្គ្រប់ក្នុងការកសាងស្ពាននេះឲ្យហើយជាស្ថាពរព្រោះឥឡូវនេះដាក់ឲ្យប្រើប្រាស់ដាក់ឲ្យដំណើរការប៉ុន្តែមិនទាន់រួចជាស្ថាពរនៅឡើយទេនៅសល់ប្រមាណជា 30% ទៀតនេះគឺជាមហាព្រឹត្តិការណ៍ដ៏ធំមួយនៅវត្តសុទ្ធដែលរយៈពេលត្រឹមតែ2ថ្ងៃប៉ុណ្ណោះមានប្រជាពុទ្ធបរិស័ទមកចូលរួមប្រមាណជាជាង 100,000 នាក់ឯណោះហើយនេះគឺជាកម្មវិធីឆ្លងស្ពាននាគនៅឯវត្តសុទ្ធយោងទៅតាមអ្វីដែលព្រះអង្គច័ន្ទមុនីបានមានសង្ឃនិកានៅក្នុងកម្មវិធីឆ្លងស្ពានមួយនេះគឺប្រមូលថវិកាបានប្រមាណជាង150លានរៀលនេះគឺជាចំនួនទឹកប្រាក់មួយដ៏ធំមែនទែនហើយចំនួនទឹកប្រាក់ដែលប្រមូលបាននេះគឺយកមកសាងសង់បង្ហើយស្ពាននិងរៀបចំចាត់ចែងទៅលើកិច្ចការចាំបាច់នានានៅក្នុងវត្តសុទ្ធផងដែរហើយនៅក្នុងថ្ងៃទី2នៃការរៀបចំនេះផងដែរគឺមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអ្នកមុខអ្នកការធំធំហើយក៏មានការអញ្ជើញចូលរួមពីពុទ្ធបរិស័ទមិនតិចជាងថ្ងៃទី1ប្រហែលដែរសម្រាប់វីដេអូនៅក្នុងថ្ងៃទី1ខ្ញុំបានធ្វើរួចរាល់ហើយដែលអ្នកទាំងអស់គ្នាអាចរកបានរកមើលទស្សនាបាននៅក្នុង Channel មួយនេះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរអញ្ជើញអ្នកទាំងអស់គ្នាស្ដាប់នៅសង្ឃនិការរបស់ព្រះអង្គច័ន្ទមុនីរៀបរាប់អំពីដំណើរការនឹងការសាងសង់ស្ពាននៅវត្តសុទ្ធនេះដូចតទៅតាមជាបានអង្គការសូមអរគុណនិមន្តណាបឋមអនុវិស័យចិនមនីសង្ឃាធិបតីនៃវត្តចន្ទជោតរារាមនៅវត្តសុទ្ធសូមបងមានសង្ឃិកាស្វាគមន៍ណាជាពុទ្ធសទ្ធានៃការឡើងក្នុងកាពលាគ្មានសូមអរគុណនិមន្តដល់ស្ពានគ្រូទៀតសូមអរគុណគោរពគោរពប្រតិជនដែលជាអ្នកប្រតិសោអតិកម្មនិមិត្តវត្តមានវត្តមានធម្មលាកណិកទីគ្រប់ស្ថានធ្វើស្នេហ៍របស់ពុទ្ធរតីរបស់ញាតិកថាបាសចាពុទ្ធសាសនាអនិងលាបាប្រពតិលោកទាវតែតំជាសហការីជាពុទ្ធបរិស័ទគ្រប់ក្នុងដែនស្ថានទាំងអស់ដែលមានវត្តមានក្នុងវិទ្យាការនេះប្រកបពុទ្ធលោកសេចក្ដីអភិបាលនៃគណៈបាស្រុកនិយអភិបាលនៃគណៈបារងស្រុកពេលឃុំទាំងពីរឃុំជាតិកាយាល័យនិងត្រីនិយាធរទាំង3កម្លាំងដែលមានវត្តមានក្នុងវិទ្យាការនេះ
ក្នុងថ្ងៃនេះប្រកបដោយសេចក្តីសុខស្ដីជាអ្នកកត្តរិទ្ធក្នុងទិដ្ឋីនៃថ្ងៃច័ន្ទ14កើតឆ្នាំខែចែកឆ្នាំរោគឆស័កដែលលោកទាវអង្គញាទេវិសាខាកម្មហាបាសិកាពុទ្ធសាសនបន្ថប់បានប្រົບឡើងនៅពិធីវេនិងសម្ពោធដោយប្រើប្រាស់នៅស្ពានមួយខ្សែឆ្លងកាត់គោចំណងកដែលសាងឡើងពីរចនាបថថ្មបាយក្រៀមនិងថ្មផ្សេងផ្សេងដែលឲ្យប្រើប្រាស់ជាសាធារណប្រយោជន៍ទីតាំងបម្រើឲ្យវិស័យពុទ្ធសាសនានិងវិស័យរបស់សាធារណប្រយោជន៍តំបន់ទុកក្នុងទឹកដីនៃគុំបាតឡាគុំកាំងលាវស្រុកលៀនអៀនខេត្តកំពង់ឆ្នាំងពលតាមពិតទៅស្ពាននេះក៏ថាធ្វើសម្រាប់វត្តក៏បានតែថាឲ្យមែនតែនទៅមិនសម្រាប់វត្តក៏ថាបានព្រោះដោយសារតែដីវត្តយើងមើលទៅឃើញក្រុមខ្លាតនេះតមកកន្លែងនេះជាផ្លូវរបស់សាធារណៈអូននេះជាប្រយោជន៍របស់សាធារណៈផុតពីអូននេះបានជារបស់គាត់ជាស្ពាននេះវាជាស្ពានមួយដែលឆ្លងកាត់ចន្លោះវត្តនិងវត្តបម្រើឲ្យវិស័យសាធារណៈមិនបម្រើឲ្យសម្រាប់តែវិស័យវត្តអារាមមួយទេគឺជាសម្បត្តិរបស់រដ្ឋជាសម្បត្តិសាធារណៈសូមក្នុងនាមខ្ញុំក៏ដែរស្មាជាអ្នកគ្រប់គ្រងមើលការខុសត្រូវក្នុងទីនេះក៏សូមសម្ដែងនៅដីសោមនស្សរីករាយចំពោះសមិទ្ធផលថ្មីក្នុងចំណោមសមិទ្ធផលទាំង30មុខដែលបានកសាងហើយនិងរៀបចំកសាងហើយជាបន្តបន្តនេះជាសមិទ្ធផលមួយថ្មីឡើងវិជ្ជាអំពីគុណតម្លៃនៃសាមគ្គីភាពសុខសន្តិភាពរបស់សង្គមកាលណាសង្គមទទួលបាននូវសុខសន្តិភាពទទួលបាននូវស្ថិរភាពទាំងផ្នែកនយោបាយសេដ្ឋកិច្ចការអភិវឌ្ឍតាមវិស័យទាំងអស់គឺរីកលូតលាស់ទៅឥតឈប់ឈរជាលំដាប់ម្យ៉ាងមួយទៀតជួបមុខឲ្យអាជ្ញាធរមូលដ្ឋានជួបមុខឲ្យអាចារ្យគណៈកម្មការក៏ដូចជាគណៈវិជ្ជាកាយភាពគុំស្រុកសូមសម្ដែងនៅសេចក្តីអំណរគុណដល់ប្រជាពលរដ្ឋស័ក្តិទាំងអស់ដែលបានចូលរួមខ្វល់ខ្វាយខ្នះខ្នែងក្នុងការជួយជាកម្លាំងសទ្ធាទឹកចិត្តក្នុងការកសាងអភិវឌ្ឍតំបន់នេះឲ្យក្លាយទៅជាតំបន់ពុទ្ធសាសនាបែបវិស័យទេសចរក្នុងថ្ងៃខាងមុខមួយវិញទៀតសោតក៏សូមខន្តីអធិស្ឋានអត់ទោសចំពោះអស់លោកគ្រប់លំដាប់ថ្នាក់ទាំងអស់ដែលបានអញ្ជើញមកក្នុងកម្មវិធីថ្ងៃនេះនឹងម្សិលមិញព្រោះខ្ញុំកណាអាត្មាមិនបានប្រុងប្រៀបថានឹងមានបុណ្យអីធំអីដល់ថ្នាក់ហ្នឹងទេព្រោះសមិទ្ធផលដែលកសាងទាំង30មុខនេះកណាធ្វើមួយម្ចាស់មួយមួយក៏តែងតែសុំឆ្លងហើយវាឆ្លងពីមុនដូចជាទឹកទឹកដូចជាដងទឹកអីយើងធ្វើឆ្លងធម្មតាធម្មតាអញ្ចឹងទៅមិនជាអីខ្វែងដៃខ្វែងជើងដូចម្សិលមិញហ្នឹងទេគឺនឹកឃើញថាធម្មតាដែរដល់តែពេលម្សិលមិញទៅជាខុសធម្មតាដោយសារតែត្រឹមម៉ោង5របាយការណ៍ប្រជាពលរដ្ឋដែលបានចូលរួមត្រឹមម៉ោង5ល្ងាច160000នាក់ហើយ
នៅយុគមិញមិនក្រោម 20,000 ទៀតអានឹងចាប់ពីម៉ោង5មកស្មើនៅជួបដល់ម៉ោង9យុគម៉ោង10កន្លះគឺនៅប្រហែលជា 20,000 ទៀតអញ្ចឹងខុសត្រូវតែទួច 20,000 ម្សិលមិញតាំងពីព្រឹកមកបើសិនជាថ្ងៃនេះបានក្បែរ 100,000 ទៀតប្រដំប្រសងជាមួយសៀមរាបកាលថ្ងៃ22សៀមរាបខែ10ហ៎20ដូចគ្នាឯនោះ21 22ប៉ុណ្ណឹងដូចគ្នាអឺហើយក៏សូមអធិស្ឋានអត់ទោសដល់កម្លាំងអញ្ញាធម៌យើងអត់មានបំណងអីថាអញ្ចឹងទេអីក៏កើតអញ្ចឹងទៅហើយពួកបនអត់ហៅធៀបបើអត់ហៅធៀបយើងអត់បានព្រៀងដូចកឋិនអីទៅបនអីអញ្ចឹងទៅចេះតែអឺសម្គាល់ថាអញ្ចឹងចុះហើយម្យ៉ាងជាអចិន្ត្រៃយ៍វត្តរបស់យើងមានពុទ្ធបរិស័ទមកបើថ្ងៃខ្ញុំកណាអាត្មាមិននៅមិនដឹងទេណាតែបើសិនជាថ្ងៃដែលខ្ញុំកណាអាត្មានៅអឺអន់បំផុតក៏8,000អ្នកក្នុងមួយថ្ងៃហើយដល់យើងឃើញអតិថិភាពបែបហ្នឹងយើងគិតថាអាចគ្រប់គ្រងស្ថានភាពបានដល់ពេលម្សិលមិញយើងអត់បានព្រៀងហើយកំឡុងបញ្ចូលមកព្រៀងព្រៀងតែបានអញ្ញាធរគណៈអង្គការកាឯកភាពខេត្តកំពង់ឆ្នាំងនេះគឺយកចិត្តទុកដាក់មែនទែនគ្រាន់តែម៉ោង9ដឹងរបាយការណ៍មិនស្រួលម៉ោង10ម៉ោង11គណៈអបាខេត្តមកធ្វើចរាចរខ្លួនឯងតែនេះក៏សូមថ្លែងនអរគុណនិងផ្ដាំផ្ញើការនឹករលឹកការយកចិត្តទុកដាក់របស់គណៈអង្គការឯកភាពខេត្តកំពង់ឆ្នាំងទាំងមន្ត្រីកងកម្លាំងប្រដាប់អាវុធទាំង3ដែលបានពុះពៀអស់កម្លាំងកាយចិត្តបំរើឲ្យស្មារតីវិជាពលរដ្ឋគាត់បានស្រួលនិងសប្បាយរីករាយហើយអ្វីដែលខ្ញុំកណ្ដាអាត្មាណែមិនសូវសោកស្ដាយនោះគឺថាកាលដែលយើងចុះទៅតាមបណ្ដាខេត្តមួយចំនួនក្នុងប្រទេសវិជាពលរដ្ឋមានច្រើនដែរវត្តខ្លះក៏ឡើងដល់100,000ដល់60,000 80,000 70,000 50,000 40,000 30,000មានតាមកន្លែងដែរប៉ុន្តែពុទ្ធបរិស័ទទាំងអស់នោះมันបានជួបខ្ញុំកណ្ដាលអាត្មាគ្រប់គ្នាទេប៉ុន្តែម្សិលមិញជាង160,000ក្នុងត្រឹមម៉ោង5ហ្នឹងគឺជួបសឹងទាំងអស់គ្នាបានជួបសឹងទាំងអស់គ្នានៅតែអ្នកថ្ងៃនេះទេដែលមិនតាន់បានហើយនឹងអ្នកមកដល់យប់ជ្រៅពេកប្រយុទ្ធមិញម៉ោង2នៅមានឡានចូលហើយម៉ោង2លខោនចាប់ម៉ោង2ម៉ោង1ជាងម៉ោង2នៅមានឡានចូលមកអញ្ចឹងបើចាប់ពីអាត្រៀតយប់មិញទៅអានឹងប្រហែលជាមិនតាន់បានជួបតែពេលដែលចាប់កម្មវិធីបុណ្យខាងមុខនេះមកខ្ញុំកណ្ដាលអាត្មាមិនរត់ចោលទៅណាទេនឹងនៅជួបអស់លោកតាមសទ្ធាដែលអស់លោកចង់បានទាំងអស់ក្នុងថ្ងៃហ្នឹងហើយចាប់ពីស្អែកទៅអានឹងរវល់ផ្សេងតាមខេត្តរាជធានីបន្តទៅទៀតប៉ុន្តែនិយាយចូលមកវិញគឺផ្លែអំណរគុណចំពោះម្ចាស់សទ្ធាដែលបាននាំយកសទ្ធាមកជួយអភិវឌ្ឍមូលដ្ឋានរបស់ខ្ញុំកណ្ដាលក៏ដូចជាមូលដ្ឋានរបស់យើងទាំងអស់គ្នាក្នុងទឹកដីនៃខេត្តកំពង់ឆ្នាំងជាសមិទ្ធិមួយដែលផុសឡើងជាបន្តបន្ទាប់ដែលត្រូវការការចំណាយការសាងសង់នោះយូរណាស់តាម
បើតាមប្រកក្តីប៉ុន្តែដោយសារតែនេះជាសទ្ធាបើអស់លោកដោយគ្មានការបង្ខិតបង្ខំអូសទាញអីអង្គាសឬឃោសនាអីទេយើងបានទទួលលទ្ធផលជាផ្លែផ្កាបានប៉ុណ្ណេះពីសំណងដែលយើងប្រកាសកសាងតែ16មុខរហូតឡើងដល់30មុខហើយនឹងព្យាយាមធ្វើទៅជាបន្តបន្ទាប់ហើយរួចទៅជាបន្តបន្ទាប់នេះជាមូលហេតុមួយហើយមូលហេតុមួយទៀតគឺសូមជម្រាបជូនអស់លោកទាំងអស់ថាដូចជាលោកទាវអង្គញាបានមានប្រសាសន៍មកអញ្ចឹងថាស្ពាននេះចំណាយស្ពានតែមហិច្ឆតានៃសធារបស់លោកទាវអង្គញាមិនមានប៉ុណ្្នឹងទេគឺសុំយកថ្មទាំងដុលហ្នឹងទៅទុកច្រាំងស្ពានព្រោះកន្លែងស្ពានយើងពីផ្លូវខាងមុខនេះវាបាក់តាមពិតនឹងជាភិរៈផុសនៃសាធារណការទេប៉ុន្តែដើម្បីបំរើឲ្យសាធារណប្រយោជន៍ផងដើម្បីចូលរួមចំណែកអភិវឌ្ឍនៅមូលដ្ឋានយើងផងលោកទៀវចង់ធ្វើខ្ញុំកណាត់ស្មារក៏បើកឱកាសក្នុងការធ្វើអញ្ចឹងថ្មដែលយើងប្រឈមខាងមុខហ្នឹងយើងបាច់ឆ្ងល់ទេគឺថ្មហ្នឹងយកមកទុកមកយើងរៀបទុកហើយយើងចាក់ដីទី1ពង្រីកផ្លូវចូលវត្តឲ្យបានមុខ8ម៉ែត្រតាមផែនការដែលយើងបានរៀបចំព្រោះផែនការផ្លូវនេះត្រូវប្រើផ្លូវបេតុងតឹង8ម៉ែត្រមុខផ្លូវហើយអ៊ុតកស៊ូពីលើមកជាន់ទៀតប្រវែង700ម៉ែត្រតាំងពីផ្លូវមកចូលដល់ក្នុងកោះព្រោះតែស្ពានមួយខាងនេះហ្នឹងគឺ500ម៉ែត្រហើយយើងបញ្ចូលទៅក្នុងនេះមកជុំ200ម៉ែត្រទៀតគឺផ្លូវហ្នឹង700ម៉ែត្រ7មកគីឡូតែបើសិនជាគ្រោះក្រហមគឺអស់តិចទេត្រឹម50ម៉ឺនស្អាតប៉ុន្តែនេះបេតុងហើយយើងអ៊ុតកស៊ូពីលើទៀតបែបមែនតែនជើងនឹងហើយមួយវិញទៀតលោកទៀវជួយក្នុងការស្ដារអូដែរគ្រឿងចាក់មានហ្នឹងយើងជួយបើផ្លូវទឹកឲ្យហូរស្រួលកុំឲ្យច្រោះទៀតហើយយើងរៀបចំពីផ្លូវមកហ្នឹងមកដល់កែងដែលបាក់ហ្នឹងអស់ច្រើនមែនតើព្រោះថ្មមកដុំ3000អញ្ចឹងដល់មកដុំ2500ទៅ3000ហើយមិនដឹងជាប្រមាណដុំទេហ្នឹងហើយមិនដឹងថាប្រមាណដុំទេតែ10ដុំឃើញតែមកតែ10ដុំឃើញអញ្ចឹងនេះជាសធាហើយសធាអស់លោកដែលចូលស្ពានដែលលោកទៀវបានបញ្ជាក់អញ្ចឹងរបាយការណ៍ខ្ញុំកណាត់ស្មាបើមិនសិនមិនឆ្លងគឺមិនរាយការណ៍ទេដោយសារតែឥឡូវឆ្លងសមិទ្ធផលហើយក៏រាយការណ៍បន្តិចព្រោះរបាយការណ៍លោកទៀវឈរជើងជាអ្នកកសាងស្ពាននេះជាសធាផុសលោកទៀវប៉ុន្តែគាត់បើកឱកាសឲ្យពុទ្ធបរិស័ទបានចូលអញ្ចឹងចំណូលដែលបានអំពីការសធាទឹកចិត្តរបស់អស់លោកអ្នកក្នុងការកសាងស្ពាននេះមួយចំណែកគឺសល់នេះយើងមិនបានយកលុយទៅចែកគ្នាឯណាទេមិនបានទេលោកទៀវធ្វើអញ្ចឹងទៅលោកទៀវយកទៅស្មាយកទៅមិនអញ្ចឹងទេគឺសល់ថវិកាហ្នឹងលោកជំទាវយកទៅទិញថ្មបន្ថែមថ្មហើយលោកទៀវបានដាក់ផ្ទិលខាងមុខស្ពានមួយខាងក្រោយស្ពានមួយក្នុងឱកាសចូលឆ្នាំហ្នឹង
សរុបចំនួនដែលបានពីស្ទើរតែពីហ្នឹងគឺមានចំនួន100លានគុណរយៈពេល3ថ្ងៃហ្នឹង4ថ្ងៃចូលឆ្នាំឆ្នាំនេះណា4ថ្ងៃគឺមានរយៈមានចំនួនថវិកាតាមស្មារតីទទួលបានមកគឺ100លានគុណអញ្ចឹង100លានគុណនេះលឹះតិចតួចគឺអត់បានយកថវិកានឹងទៅចំណាយអ្វីផ្សេងទេគឺថវិកានឹងត្រៀមចំណាយលើការបង្គ្រប់ក្នុងការកសាងស្ពាននេះឲ្យហើយជាស្ថាពរព្រោះឥឡូវនេះដាក់ឲ្យប្រើប្រាស់ដាក់ឲ្យដំណើរការប៉ុន្តែមិនទាន់រួចជាស្ថាពរនៅឡើយទេនៅសល់ប្រមាណជា 30% ទៀតព្រោះចម្លាក់នេះមិនទាន់ហើយទេនៅប្រើក្បាច់ស្ពាន់ដើម្បីគ្រីបពីលើនេះនៅមានមកុដគ្រីបពីលើនៅមានសវាកគ្រីបពីមុខកន្លែងដាក់តោក៏មិនទាន់បានរៀបថ្មឲ្យស្រួល4ហើយជញ្ជាំងស្ពានក៏មិនទាន់បានកាត់តម្រឹមហើយមិនបានបញ្ចុះក្បាច់នៅឡើយចឹងនៅសល់ 30% ទៀតសំបីតំណស្ពានក៏មិនទាន់បានជិតនៅឡើយដែរតាមពិតក្រាមស្មៅនឹងត្រង់បាក់ពីលើទេតែតំណស្ពានមិនទាន់បានជិតទេអញ្ចឹងថវិកា100លាននេះបើបុកទៅលើស្ពានវិញមិនគ្រាន់ទៀតមិនគ្រាន់ទៀតហើយនៅសល់ដែលអស់លោកចូលជាបន្តបន្ទាប់ហ្នឹងគឺតាមចាក់លោកជំទាវហ្នឹងគឺសល់13រៀបថ្មរៀបថ្មហ្នឹងគឺរៀបហើយពង្រីកផ្លូវព្រោះពេលដែលចាប់កម្មវិធីបន់នេះគឺជាងដែលកសាងខ្លោងទ្វារនឹងចុះមកហើយខ្លោងទ្វារខាងមុខហ្នឹងហើយខ្លោងទ្វារខាងមុខហ្នឹងមានកម្ពស់ដល់ដល់23ម៉ែត្រអូដល់ដល់23ម៉ែត្រនេះជាសមិទ្ធផលដែលនឹងកើតឡើងហើយកុងត្រាតែ5ខែទេកុងត្រាតែ5ខែទេខ្លោងទ្វារនឹង1ហើយជាខ្លងស្ពានដែលយើងអត់ចម្លងតាមអ្នកណាទេយើងយកតាមបុរាណពីសតវត្សទី16 17លេខហ្នឹងយកមកធ្វើហើយពង្រីកឲ្យនឹងជាងខ្លងស្ពានទាំង5ដែលនៅនឹងលបងវត្តនេះក៏ចាប់បានហើយយើងនឹងមានការឆ្លងជាបន្តបន្ទាប់ដោយសារបន្ទុកទឹកស្ពានខាងនោះក៏ជិតហើយហើយបន្តិចទៀតឃ្លាំងផ្ទុកសម្ភារៈជាមួយនឹងផ្ទះបាយដែលជាអំណោយផងលោកទៀងសោពៅព្រមទាំងក្រុមការងារទាំងអស់បានកសាងក៏ជិតហើយរួចរាល់ជាស្ថាពរដែរហើយកត់3ខ្នងនឹងត្រៀមហើយដំណើរគ្នាទៀតយើងនឹងមានវិធីតទៅទៀតហើយសាលាឆាន់មួយតម្លៃសាលាឆាន់នេះចូលកាលដែលយើងគិតថាធ្វើអស់ត្រឹមតែ20 30ម៉ឺននៃហើយទៅតែសាលាឆាន់នេះដល់តែពេលចាប់ផ្ដើមធ្វើហើយដាក់ដីកោចូលទៅចូល80ម៉ឺនចូល80ម៉ឺនព្រោះដីកោខាងក្នុងអីសាឈើស្អីស្អីនឹងរៀបចំហូហែទៅឃើញថាចូលដល់80អញ្ចឹងកូននឹងត្រៀមឆ្លងក្នុងចុងឆ្នាំហ្នឹងដែរមិនឆ្លងដល់ឆ្នាំក្រោយទេព្រោះជាងពលឿនពលឿនគឺតួអគា4ខែហើយប្រក់ដំបូល2ខែ3ខែទៀតឯហើយហើយបង្ចូលចឹងទៅនឹងគឺជាសមិទ្ធផលកើតជាបន្តបន្ទាប់ហើយស្ពានឆ្លងកាត់អូនេះពីដើមវត្តយើងធ្វើស្ពានឈើតែឥឡូវនេះមានស្ពានថ្មនិងស្ពានបេតុងសរុប3ខ្សែហើយ
ឯតែស្ពានដែលចាយថាវាការចាយជាងគេគឺស្ពានដែលយើងធ្វើពីថ្មព្រោះប្រវាក់ក្នុងការធ្វើឲ្យគ្រឿងផ្សំក៏ថ្លៃប៉ុន្តែជាសមិទ្ធផលដែលបំរើឲ្យវិស័យពុទ្ធសាសនានិងសាធារណប្រយោជន៍សព្វសារលើកកម្ពស់ហេដ្ឋារចនាសម្ព័ន្ធក្នុងមូលដ្ឋានជាពិសេសបង្ហាញពីកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋបរិស័ទហើយនៅសាលប្រមាណទៀតការសិក្សាសាលាវិបស្សនានិងបញ្ចប់យើងនឹងចុះគម្រោងសាលាវិបស្សនាមួយទៀតនៅលើកោះព្រោះការសិក្សាយូរអញ្ចឹងបានមានចំណោលសួរថាពហិយថាធ្វើមិនក៏អត់តង់ឃើញធ្វើគឺពិបាកណាស់លោកបបាបើយើងធ្វើឲ្យតាបានបានគឺស្រួលទេយកជាមកដាក់ធ្វើតែម្ដងតែពហិយនេះគិតមែនតើគិតលំអិតរហូតគិតដល់ការក្រាលការប្រើបង្គំការអីសពគ្រប់បែបយ៉ាងអញ្ចឹងមកដល់ថ្ងៃនេះពហិយអត់ទាន់ចេញជាស្ថាពរដោយសារតែមិនទាន់សម្រេចដាក់នមត្តនៅឡើយព្រោះការគិតនៅវិនិច្ឆ័យវែងឆ្ងាយប៉ុន្តែអ្វីដែលងាយស្រួលដូចជាកត់ដូចជាអីសាលាអីយើងបានផ្ដើមហើយឥឡូវនេះនៅបរិវេណកោះយើងត្រូវដាំទីទៀតដោយសាររដូវនេះវាអស់ទឹកយើងមិនអាចបន្តដាំដើមឈើបានទៀតអញ្ចឹងរងចាំដល់រដូវមានភ្លៀងធ្លាក់ទើបយើងអាចពង្រីកសួនច្បារបៃតងធម្មជាតិក្នុងបរិវេណកោះនឹងបន្ថែមទៀតទៅបានហើយសាលាវិបស្សនាយើងនឹងចាប់ផ្ដើមធ្វើក្នុងរយៈពេលឆាប់ឆាប់ហ្នឹងហើយនឹងមិនដុកបូរាណ2ខ្នងទៀតហើយនឹងយើងនឹងមានបឹងធម្មជាតិអីបន្តបន្តទៅទៀតអញ្ចឹងគម្រោងនេះគឺបានឡើងអំពីសទ្ធាទឹកចិត្តរបស់អស់លោកអ្នកជាពុទ្ធបរិស័ទដោយការគិតគូរយកចិត្តទុកដាក់អំពីសំណាក់អាជ្ញាធរមូលដ្ឋានព្រោះថាខ្ញុំកណ្ដាលអាត្មាដែលធ្វើទៅបាននេះមិនមែនទៅខ្ញុំកណ្ដាលអាត្មាអីតែឯងទេគឺប្រកបជាបំផុតគឺអាជ្ញាធរចូលរួមតែម្ដងអាជ្ញាធរស្រុកនេះអាត្មាសរសើរទឹកចិត្តណាស់រាប់តាំងពីមេភូមិឡើងព្រោះឥឡូវមេភូមិកាត់ក្មេងវត្តហើយទាំងមេភូមិកាត់ក្មេងវត្តអស់ព្រោះការងារគឺចាំបាច់មានការចូលរួមហើយគាត់ចូលរួមខ្លះខ្លែងមែនទេហើយមេឃុំទាំងពីរគឺឃុំប្រុសវត្តនេះអាត្មាមែនទែនគឺថាដូចតំបន់សអញ្ចឹងទឹកដីរបស់ក្រាំងលាវមែនតែជាប់ព្រំប្រទល់ប្រទេសព្រាលហើយបលិសគេយកទាំងពីរឃុំមកជួយគ្នាអញ្ចឹងដូចតំបន់សមែនចឹងតំបន់សមែនចឹងអញ្ចឹងគឺអាជ្ញាធរទាំងពីរឃុំក៏ជួយមែនទែនក្នុងការរក្សាបាននៅសណ្ដាប់ធ្នាប់សន្តិសុខហើយជាពិសេសគណៈអាបាស្រុកចូលរួមពិនិត្យវិច័យល្ងាចព្រឹកទោះលោកអាបបាស្រុកបានមកផ្ទាល់ក៏បានអាបបារងស្រុកទទួលផែនចេញចូលព្រឹកល្ងាចហើយទទួលផែនការសន្តិសុខសម្រាប់ធ្នាប់ស្រួលទៅវិញគឺដើម្បីបំរើឲ្យសុវត្ថិភាពរបស់ប្រជាពលរដ្ឋដែលបានជិះមកទេព្រោះការដែលមកទីនេះទី1មិនមានការបង្ខិតបង្ខំទេមាននេះមានណាត់ដល់ទៅបង្ខំតាមផ្ទះមកទេនៅថ្ងៃទី1គ្មានការបង្ខិតបង្ខំទី2អត់មានការអូសទាញនិងផ្សព្វផ្សាយឲ្យមកថាអញ្ចឹងអញ្ចោះបានយ៉ាងនេះយ៉ាងនោះអីទេគឺមិនទេ
គឺសត្វតែជាសទ្ធារបស់អស់លោកអ្នកអញ្ចឹងដើម្បីតបស្នងឲ្យនៅសទ្ធារបស់អស់លោកអ្នកវិញគឺអញ្ញាធមូលដ្ឋានក៏ដូចជាវត្តអារាមរបស់ខ្ញុំកណ្ដាលស្មារតីខ្ញុំទាំងអស់គ្នាហ្នឹងគឺត្រូវតែធានាឲ្យបាននៅសុខសន្តិភាពសុវត្ថិភាពជូនទៅដល់ប្រជាពលរដ្ឋអញ្ចឹងប៉ុណ្្នឹងផងនៅមានឆក់ល្វែងដោយសារតែមនុស្សច្រើនហើយយើងមិនបានត្រៀមអីឲ្យគិតថាយ៉ាងនេះយ៉ាងនោះព្រោះយើងអត់ទៀងពុតបោសัตว์លោកចង់មកក៏មកលោកមិនចង់មកក៏មិនចង់មកអត់បានណាត់ទុកអត់បានឲ្យដំណឹងទុកក្តៅអញ្ចឹងការរៀនក្តៅហើយការខ្វះខាតក្តៅហើយអញ្ចឹងខ្ញុំកណ្ដាលខ្ញុំមិនមានវ័យវែងឆ្ងាយបន្តទៀតទេតែត្រង់តែសុំឲ្យយើងទាំងអស់គ្នាចេះស្រឡាញ់អធិស្ឋានយោគយល់ដល់គ្នានឹងគ្នាហើយស្ដាប់នៅការណែនាំរបស់អ្នករៀបចំកម្មវិធីដើម្បីសម្រួលឲ្យពុទ្ធបរិស័ទទាំងអស់បានស្រួលទាំងការជួបនិងរក្សាឲ្យបានធានាឲ្យបាននៅសន្តិភាពនិងសុវត្ថិភាពផ្ទាល់ខ្លួនឯងនេះកិច្ចការទី1ហើយនឹងកិច្ចការទី2គឺសុំឲ្យអស់លោកលៃយ៉ាងម៉េចនាំគ្នាជួយថែរក្សាបរិស្ថានព្រោះធម្មតាមនុស្សក្នុងវត្តនេះបើសិនជាថ្ងៃមានមនុស្ស 20,000 នាក់សម្រាមចូល8តោនក្នុងមួយថ្ងៃហើយដូចជាម្សិលមិញនេះឡើងដល់ជាង 16,000 ត្រឹមម៉ោង 5 ហើយរហូតដល់យប់20,000ជាងទៀតនេះគឺសម្រាមអត់តិចតោនទេអត់តិចតោនទេអញ្ចឹងលៃយ៉ាងម៉េចសូមឲ្យយើងជួយរក្សាបរិស្ថានសម្រាមនឹងឲ្យមែនតើនេះខែប្រាំងផងណាបើសិនជាខែវស្សាទុកតាមយប់ទៅសម្រាមអញ្ចឹងយើងយើងត្រូវរៀបចំយ៉ាងម៉េចគឺជួយលៃក្នុងការថែរក្សាសម្រាប់នឹងនឹងទី2ហើយទី3គឺសូមអរគុណសាជាថ្មីចំពោះម្ចាស់ជំនួយម្ចាស់សទ្ធាទាំងអស់ដែលបានលះបង់កម្លាំងកាយកម្លាំងទ្រព្យព្រោះអ្នកខ្លះមិនមែនតែកម្លាំងទ្រព្យទេដូចជាលោកមន្តាវអុកញ៉ាលោកមន្តាវផ្សេងផ្សេងទៀតដែលជាអ្នកកសាងហ្នឹងគឺគាត់ចុះមកមើលខ្លួនឯងចុះមកពិនិត្យខ្លួនឯងជួយជាសេនាធិការខ្ញុំកណ្ដាលថ្មវិញពិនិត្យមើលជាងពិនិត្យមើលក្បោក្បាច់ចម្លាក់ហោហែហ្នឹងគឺកម្លាំងកាយហើយកម្លាំងថាវិការក៏អស់កម្លាំងកាយក៏អស់ដើម្បីឲ្យបានមកវិញនៅសមិទ្ធផលតម្កល់ទុកក្នុងមូលដ្ឋានរបស់យើងទេសម្រាប់ប្រទេសជាតិសម្រាប់ប្រជាជនយើងទេហើយក៏សូមអរគុណម្ដងទៀតដល់លោកទាវអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីលោកឃើញថាការកសាងមានឥឡូវគាត់បន្ថែមទៀតបានប្ដូរផ្ដាំបុណ្យផ្កាហ្នឹងដើម្បីកសាងអន្តេវាសិកស្ថានសម្រាប់លោកយាយលោកតាស្នាក់នៅឲ្យស្រួលនៅថ្ងៃហ្នឹងគឺបុណ្យផ្កានៃលោកទាវសវត្តបញ្ញរ័នលោកដឹកនាំដោយផ្ដើមធ្វើ
នៅបុណ្យផ្កាមហាសាមគ្គីនឹងជាមួយពុទ្ធបរិស័ទចូលរួមជាមួយនឹងបុណ្យឆ្លងសមិទ្ធផលស្ពានរបស់លោកទេវអបញ្ញាដើម្បីបានជាកការកសាងនៅសមិទ្ធផលមួយទៀតហើយយើងកំពុងបរិជ្ជបរិជ្ជផ្ទៃដីបន្ថែមទៀតដើម្បីឲ្យមានកន្លែងគ្រប់គ្រាន់ក្នុងការទទួលក្នុងពុទ្ធបរិស័ទនឹងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងនិងជាចុងបញ្ចប់សូមអរគុណដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3ក្នុងស្រុកលេបអៀក្នុងខេត្តកំពង់ឆ្នាំងទាំងមូលដែលបានយកចិត្តទុកដាក់ចំណាយកម្លាំងកាយចិត្តញើសឈាមកាត់ក្តៅហាលភ្លៀងយ៉ាងណាដើម្បីធានាបាននៅសង្គមសវត្ថិភាពសម្រាប់ភ្នក់របស់ប្រជាពលរដ្ឋងាយស្រួលក្នុងការមកបំពេញបុណ្យកុសលក្នុងវេលាឱកាសនេះជាចុងបញ្ចប់ខ្ញុំមកកណ្ដាលខ្ញុំសូមបដិស្ថិដ្ឋានដល់គុណបុណ្យប្រតនាត្រៃវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាឯណាដែលថែរក្សាក្នុងដែនកម្ពុជារដ្ឋនេះជាពិសេសទេវតាដែលថែរក្សាតាមប្រាងសិលាខឿនបច្ចេកដីព្រះស្រីមហាពោប្រាងប្រាសាទព្រះវិហារគ្រប់វត្តអារាមទាំងអស់ជាពិសេសទេវតាដែលថែរក្សាស្ពានថ្មដែលកំពុងតែកសាងនិងដាក់ឲ្យប្រើប្រាស់នេះសូមមកជួយពិភាក្សារក្សាការពារម្ចាស់សទ្ធាអស់លោកអ្នកពុទ្ធបរិស័ទទាំងអស់ក្រែងលោមានបំណងណាមិនតាមសម្រេចសូមឲ្យទេវតាទាំងអស់ដោយទេវានុភាពទសិស័កបុណ្យណាពីចតិតៈរបស់អស់លោកញ៉ាំងឲ្យសម្រេចទៅគ្រប់ប្រការគិតយ៉ាងណាសូមបានសម្រេចគ្រប់សារពើទាំងអស់សូមអរប្រគុណនិងអរគុណខ្ញុំកណ្ដាលសូមថ្លែងអរគុណខាងតាមបានគោវិជាចារណកម្មបានណោសុខកោលោកាវិទូអនន្តរោបុរិស័ទធម្មសារកិតានថាទេបានតបកម្មយតិធម្មង្គិវិតាញ្ញាវណ្ណំភិយនានសរណានជាឆាមិធាតាតោប្រកបកាធម្មសន្តិតិកោអតានិកោអោបណ្ណយិកោបាយចាតំវេតិកោពោវិញ្ញោហៃតិកំចំជីវិតាញ្ញាវណ្ណំពៀនណំសរណំជាឆាមិសុបតិបាណោកកវេតោសាឯបានណោព្រះកវេតោសាវកសង្ឃោញាយបតិបានណោព្រះកវេតោសាវកសង្ឃោសម្មៃជាបតិបានណោព្រះកវេតោសាវកសង្ឃោយតិយានចតការិអរិកាយុទ្ធានិអានតពរិសពោជលីយេសព្រះកវេតោសាវកសង្ឃោYang, yang, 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 yang,
បញ្ញាវិសានទាំងវិបលានអាឡាខន្តាសានុវិយវេណហតានតារាយោចំចំស្វាយបង្គំឈ្មោះប្រាប្រងព្រមទាំងប្រសារីរកតិអត់នៃព្រះពុទ្ធនិងមហាពុទ្ធីប្រំតែគន់នឹងហើយលំអំនំហើមចិត្តបរិសុទ្ធនៅកំបាំងនិងព្រះពុទ្ធារូបអំណាងអំព្រះមូនីតែឋិតនៅត្រង់ទីថាមានមាននោះទាំងអំបានប្រមាណបានប្រសាទពោសោហើយកែរំលោរំដំតំបៃហានរាយសំយាចាប់តំផងទាំងហើយសែនត្រូវទុចិនហើយសូមអត្រៃមកជាមិនសូមតាន់ព្រះអរិយជាមេត្រីសូមបានឃើញខំបិណ្ឌសូមទុចិនថាថ្នោសូមតាំងចិត្តចេតនាសមាធិនិងបន្តមកតសាបោហើយហើយអង្គុយខ្ញុំសូមអង្គុយខ្ញុំណាខ្ញុំសូមអង្គុយដល់កំពុងបន្តដល់កំពុងបន្តហើយកណ្ដាលកណ្ដាលខ្ញុំអង្គុយចុះខ្ញុំណាអង្គុយចុះនោមបានឱកាសសូមប្រកាសអំពីលទ្ធផល
នៃបុណ្យការប្រាក់មហាសាមគ្គីដែលដឹកនាំដោយលោកជំទាវសុវត្ថិសុបញ្ញារតន៍អនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងឯកឧត្តមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការមន្ត្រីរាជការក្នុងក្រសួងទាំងអស់បានចំនួន150លានរៀលគាត់ដែរ150លានរៀលដែរនេះជាលទ្ធផលដែលលោកជំទាវដែរអនុរដ្ឋលេខាធិការលោកបានដឹកនាំប្រកបកម្មវិធីបុណ្យការប្រាក់មហាសាមគ្គីនៅក្នុងឱកាសវេលាគ្រានេះចង់សូមឯកឧត្តមលោកជំទាវអ្នកអង្គការឥឡូវនេះបានដាក់ថវិកាដែលពុទ្ធបរិស័ទអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យការនេះគឺបានប្រាក់5លាន78ម៉ឺនរៀលដាក់ដុល្លារ100មានលុយដុល្លារ10ដុល្លារលុយបាតណា100បាតទៀតណាចាបាទចាំសូមចង់ចិត្តប្រកបដោយក្រៃព្រះថ្លាដល់ក្រៃលែងចង់ចិត្តវិញនៅប៉ុនការប្រាក់មហាសាមគ្គីនេះប្រគេនដល់ព្រះសង្ឃអង្គសាវៈបព្រះសមាសੰពុទ្ធប្រកបដោយក្រៃព្រះថ្លាដល់ក្រៃលែងជាមួយយើងខ្ញុំដោយតាទៅទៀតបាទតែដឹកនាំដោយលោកជំទាវសុវត្ថិសុខបញ្ញារតន៍រដ្ឋ